តោះសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាពីបន្តនៃរឿងរបស់យើងហើយក៏សូមអធិស្ឋានផងដែរសម្រាប់ការបញ្ចេញរឿងយឺតយ៉ាវរបស់ admin ដោយដែល admin បានសន្យាអញ្ចឹង admin នៅតែទម្លាក់រឿងភាគបន្តរបស់យើងនៅក្នុង YouTube ដដែលគ្រាន់តែថាបើចង់ទស្សនាភាគច្រើនចូលទៅកាន់ website របស់ admin ឥឡូវនេះ admin បានសម្រាយចប់ season 1ហើយក៏ចូលទៅដល់ season 2ផងដែររួចក៏សូមអធិស្ឋានសម្រាប់រឿងស៊ីសាច់បិសាច admin គឺមិនអាចផុសចូល channel YouTube បានទេគឺថា YouTube បានចាប់បាត់ទៅហើយអញ្ចឹងហើយបើអ្នកទាំងអស់គ្នាចង់ទស្សនាអាចចូលទៅក្នុង website បានដូចគ្នាតែអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចូលមកកាន់សាច់រឿងរបស់យើងតែម្ដងទៅដែលគាត់បានគិតនៅក្នុងចិត្តរបស់គាត់ថាពួកគេបានចំណាយពេល4ម៉ោងមកហើយនៅក្នុងដងចងដោយគ្មានឧបករណ៍ណាត្រឹមត្រូវអ្វីទាំងអស់ហើយសុនទីហូគាត់បានដាក់ក្តីសង្ឃឹមទាំងអស់ទៅលើគីមីនជុនប៉ុន្តែពួកគេក៏មិនមានពេលវេលាគ្រប់គ្រាន់ទៀតដែរដើម្បីពន្យាពេលនៅក្នុងការធ្វើរឿងមួយនេះប៉ុន្តែភ្លាមនោះយើងស្រាប់តែឃើញច្រកទ្វារនៃដងចងមានការរង្គើជាខ្លាំងដូចជាមានមនុស្សកំពុងតែព្យាយាមនៅក្នុងការបំបែកវាចេញមកហើយចឹងហើយសុនទីហូគាត់មិនបានចុចបំផ្ទុះគ្រាប់បែកនោះទេនៅពេលដែលគាត់ក្រឡេកឃើញស្នាមប្រេះនៃដងចងបន្តមកសុនទីហូគាត់ក៏ចាប់ផ្ដើមរត់ទៅរកដងចងភ្លាមៗនិងស្រែកទៅប្រាប់កូនចៅរបស់គាត់ថាឆាប់ទៅប្រាប់គ្រូពេទ្យភ្លាមៗហើយនឹងត្រៀមខ្លួនឲ្យរួចជាស្រេចក៏ដូចជាត្រៀមនៅរថយន្តដើម្បីដឹកអ្នកដែលរស់រានមានជីវិតជាបន្ទាន់និយាយហើយគាត់ក៏រត់ចូលទៅជិតច្រកទ្វារភ្លាមៗហើយនឹងធ្វើការប្រើកម្លាំងរបស់គាត់ដើម្បីបំបែកនៅឫសឈើទាំងអស់នោះបន្តិចក្រោយមកក្រុមគ្រូពេទ្យក៏ចាប់ផ្ដើមមកដល់ជាមួយនឹងរថយន្តជាច្រើននៅពេលនោះផងដែរសុនតេហូគាត់បានទាញប្រឡោះចេញរៀងធំគួរសមល្មមនឹងសមគួរឲ្យមនុស្សចេញបានក្រោយមកធ្វើឲ្យពួកគេទាំងអស់គ្នាសម្លឹងមើលទៅកាន់ច្រកទ្វារដោយមានស្រមោលមនុស្ស3នាក់បានដើរចេញអំពីដងចងហើយនោះគឺជាពលទាហានដែលបានជាប់នៅក្នុងដងចងនឹងឯងបន្ទាប់ពីបានឃើញពួកគេដែលធ្វើឲ្យសុនតេហូពិតជាសប្បាយចិត្តខ្លាំងមែនទែនហើយពួកគេមានសុវត្ថិភាពយ៉ាងរលូនបែបនេះទៀតសុនតេហូក៏ទៅរាក់ទាក់ជាមួយនឹងគេយ៉ាងជិតស្និទ្ធទាហានម្នាក់នោះក៏រៀងភ្ញាក់ផ្អើលបន្តិចដែរនៅពេលដែលឃើញកាយវិការនិងសកម្មភាពរបស់សុនតេហូបែបនេះក៏ព្រោះតែគាត់គឺជាលោកវិទ្យាសេនីយ៍ប៉ុន្តែគាត់ក៏និយាយទៅកាន់សុនតេហូគាត់មានសុវត្ថិភាពធម្មតានោះទេហើយនៅបន្តបន្តទៀតពួកគេក៏បានចេញអំពីដងចោលដូចគ្នានៅពេលនោះយើងក៏ឃើញស្រមោលនរណាម្នាក់កំពុងតែត្រូវបានគ្រាហាក់បីដូចជាមានរបួសហើយអ្នកដែលគ្រានោះគឺជាគីមីនជុនបានគ្រាទាហានម្នាក់ដើរចេញមកដោយសារតែគេនៅក្នុងនោះយូរពេកធ្វើឲ្យមានការអកម្លាំងបន្តមកមីនជុនក៏គោរពទៅលោកវរស្នីសុនតេហូហើយសុនតេហូក៏ញញឹមនិងគោរពទៅកាន់មីនជុនវិញផងដែរបន្តមកប្លង់របស់យើងក៏កាត់មកទីស្នាក់ការកណ្ដាលនៃកងពលលេខ107ដែលយើងឃើញសុនតេហូជាមួយនឹងមីនជុនកំពុងតែអង្គុយផឹកកាហ្វេជាមួយគ្នាយ៉ាងឈ្ងុយឆ្ងាញ់សុនតេហូបានដាក់កាហ្វេចុះហើយចាប់ផ្ដើមនិយាយទៅកាន់មីនជុនឯងទទួលបានវិស្មការហើយអ្វីបានជាឯងមកដេជុនហើយសំណួរនេះគឺជារឿងងាយៗសម្រាប់មីនជុនក្នុងការដោះស្រាយក៏ព្រោះតែគេធ្លាប់និយាយជាមួយនឹងសុនតេហូម្ដងរួចទៅហើយបន្តមកគេក៏និយាយទៅកាន់លោកសុនតេហូថាខ្ញុំមកទីនេះក៏ព្រោះតែចង់ជួបលោករស្នីតាមការអញ្ជើញខ្ញុំមកទទួលទានអាហារជាមួយនឹងគ្នានៅពេលនោះធ្វើឲ្យលោកសុនតេហូមានការភ្ញាក់ផ្អើលជាខ្លាំងនៅពេលដែលសេជនគេចំណាយពេលវិស្មការរបស់គេដើម្បីមកជួបគាត់នៅពេលនោះស៊ុនហូក៏ចាប់ផ្ដើមនិយាយទៅកាន់សេជនថាឯងទើបតែមកដល់ហើយឆ្លងកាត់ច្រកទ្វារដែលមានបញ្ហាភ្លាមភ្លាមដែលមិនបានគិតអំពីគ្រោះថ្នាក់បានលោតចូលទៅក្នុងទីនោះក្នុងចិត្តរបស់មីនជុនគឺរៀងរអៀលខ្លួនបន្តិចដែរប៉ុន្តែសម្រាប់គេនៅពេលនេះគឺគ្មានជម្រើសអ្វីល្អក្រៅពីនេះឡើយអញ្ចឹងហើយគេក៏ឆ្លើយថាបាទពិតមែនហើយពេលដែលខ្ញុំឃើញភាពមិនប្រក្រតីនៅក្នុងច្រកទ្វារគឺជារូបរាងកាយរបស់ខ្ញុំបានជ្រើសរើសដោយខ្លួនឯងមុនពេលដែលខ្ញុំបានគិតអំពីវាសុនតេហូនៅពេលដែលឮមីនជុននិយាយបែបនេះគេបានសម្លឹងមើលមកទៅកាន់មីនជុនដោយយកចិត្តទុកដាក់រួចហើយគេក៏ចាប់ផ្ដើមសើចឡើងភ្លាមភ្លាមដោយគាត់បាននិយាយថាយើងកាន់តែមើលឯងឯងកាន់តែចម្លែកហើយរួចខ្ញុំក៏ទទួលបានចម្លើយដែរថាហេតុអ្វីបានជាដូសុកយ៉ុងគេស្រឡាញ់ឯងបែបនេះមីនជុនគេក៏សើចហាហាតាមសុនតេហូទៅប៉ុន្តែនៅក្នុងចិត្តរបស់គេសប្បាយចិត្តខ្លាំងមែនទែនព្រោះវិធីសាស្ត្រកុហកនេះគឺវាដំណើរការបន្តមកទៀតសុនតេហូគាត់ក៏និយាយបន្តទៀតថាការឃ្លាជាមួយនឹងដងចងคล้ายៗដោយមិនមានការបាត់បង់នរណាម្នាក់សោះរឿងមួយនេះគឺវាពិតជាស្នាដៃដ៏អស្ចារ្យមែនសម្រាប់ផ្នែករបស់ឯងខ្ញុំពិតជាពេញចិត្តនិងកោតសរសើរចំពោះរឿងមួយនេះណាស់រួចមានជនក៏អរគុណទៅកាន់សុនតេហូទៅបន្តមកសុនតេហូក៏និយាយបន្តទៀតប៉ុន្តែក៏វាមានរឿងមួយយ៉ាងឯងពិតជាលេចធ្លោខ្លាំងពេកហើយឯងបានឡើងឋានៈលឿនមិនធម្មតាដោយសារតែឧបទ្ទវហេតុនៅថ្ងៃនេះទីស្នាក់ការកណ្ដាល Hunter Corp ប្រកាសជាចាប់អារម្មណ៍និងយកចិត្តទុកដាក់ចំពោះឯងរួចមកហើយដែលមានជនគេចាប់ផ្ដើមគិតថាបើអញ្ចឹងមែនវាមិនមែនជារឿងល្អទេបន្តមកសុនតេហូគាត់ក៏និយាយទៅកាន់មានជនបន្តទៀតប្រសិនបើរឿងនោះធ្វើឲ្យមានបញ្ហាកុំស្ទាក់សើសោះនៅក្នុងការប្រាប់ខ្ញុំអ្វីក៏ដោយដែលបានកើតឡើងមេជាការកងពលលេខ104ខ្ញុំនឹងបោះជំហានទៅមុខយល់ទេអញ្ចឹងហើយមានជនក៏បន្តអរគុណទៅកាន់សុនតេហូបន្តទៀតនិងនិយាយទៅកាន់សុនតេហូថាប្រសិនបើវាស្ថិតនៅក្នុងសមត្ថភាពរបស់ខ្ញុំខ្ញុំនឹងធ្វើវាបន្តមកទៀតសុនតេហូក៏បាននិយាយអំពីការញ៉ាំអាហារថ្ងៃនេះគឺយើងមិនអាចជូនឯងទៅញ៉ាំអាហារបានទេក៏ព្រោះតែយើងមានការងារច្រើនទៀតដែលត្រូវធ្វើប៉ុន្តែប្រសិនបើមានអ្វីផ្សេងទៀតឯងចង់សួរសួរមកខ្ញុំផ្ទាល់បានខ្ញុំនឹងប្រាប់វាគឺជាសញ្ញានៃការដឹងគុណការជួយសង្គ្រោះមនុស្សរបស់ខ្ញុំនៅពេលនោះមានជនគេសប្បាយចិត្តជាខ្លាំងគេចង់និយាយថាចង់ឲ្យសុនតេហូជួយគេនៅក្នុងការឡើងឋានៈប៉ុន្តែសុនតេហូគាត់ក៏បាននិយាយកាត់ថា ថាមិនអាចនោះទេព្រោះវាមិនមែនជារឿងរបស់គាត់អញ្ចឹងហើយទឹកមុខរបស់មីនជុនក៏ចាប់ផ្ដើមក្រៀមក្រោះត្រឡប់មកវិញបន្ទាប់មកគេក៏បានឃើញគ្រីស្តាល់មួយនៅនឹងតុរបស់សុនតេហូដែលជាគ្រីស្តាល់ដែលគេធ្លាប់បំបែកវាម្ដងរួចមកហើយនៅក្នុងចិត្តរបស់គេបានគិតថាធម្មពលរបស់បិសាចនៅក្នុងកែវគ្រីស្តាល់មួយនោះខ្ញុំមិនជឿថាខ្ញុំមិនចាប់អារម្មណ៍សម្គាល់វាតតែសោះដោយឃើញមីនជុនមើលទៅកាន់គ្រីស្តាល់នោះមិនដាក់ភ្នែកសុនតេហូក៏សួរទៅកាន់សុជុនថាហេតុអ្វីតើឯងចង់បានវាមែនតើឯងស្គាល់ដែរឬទេថាវាគឺជាស្អីមីនជុនគេក៏សើចជាមួយនឹងអារម្មណ៍ដែលចង់បានហើយនិយាយទៅកាន់សុនតេហូវិញថាហើយវាគឺជាលើកទី1របស់ខ្ញុំហើយដែលបានឃើញ stone បែបនេះខ្ញុំក៏មិនស្គាល់វាច្បាស់ដែរថាវាគឺជាស្អីប៉ុន្តែខ្ញុំគ្រាន់តែចង់អេដវាបន្ថែមនៅក្នុងការប្រមូលរបស់ខ្ញុំដោយសុនតេហូបាននិយាយទៅកាន់មីនជុនឯងពិតជាមានចំណងចំណូលចិត្តដែលនឹកស្មានមិនដល់ពិតមែនវាគឺជារបស់ដែលមកពីដងចងដូច្នេះវាមិនអាចយកទៅក្រៅបានទេថ្មីៗនេះគឺមានចោលចូលលួចវានៅក្នុងផ្ទះរបស់ខ្ញុំដូច្នេះហើយគឺវាមានតែមួយគត់ដែលនៅសល់ប្រសិនបើខ្ញុំចាប់បានអាចង្រៃយកចោលមួយនោះដែលគាត់និយាយទៅគឺគាត់មិនដឹងនោះទេថាគាត់កំពុងតែនិយាយជាមួយនឹងចោលមីនជុនចំណែកឯមីនជុនគឺគាត់មិនបានខ្វល់អំពីពាក្យសម្ដីរបស់សុនតេហូឡើយអ្វីដែលគាត់ខ្វល់គឺតែគ្រីស្តានោះប៉ុណ្ណោះដែលវាដូចជាអាហារដ៏ឆ្ងាញ់មួយជាងគេសម្រាប់គាត់ភ្លាមនោះសុនតេហូក៏បានយកវាមកនិងហុចទៅកាន់មីនជុនហើយនិយាយថាយកវាទៅវាមិនបានកំណត់អត្តសញ្ញាណឲ្យច្បាស់លាស់នៅឡើយទេប៉ុន្តែវាក៏មិនបង្កគ្រោះថ្នាក់ដល់រាងកាយមនុស្សដែរមីនជុនគាត់ក៏ទទួលវាយកទាំងសប្បាយចិត្តហើយនឹងអរគុណទៅកាន់លោកសុនតេហូប៉ុន្តែនៅពេលនោះក្នុងចិត្តរបស់សុនតេហូគាត់គិតថាដូចជាសុនដិនស៊ឺដែរខ្ញុំនៅតែសង្ស័យអំពីបរិសម្នាក់នេះខ្ញុំមិនអាចស្អប់គេបានទេបន្ទាប់មកសុនតេហូក៏ចាប់ផ្ដើមសួរដល់ចំណុចស៊ីជម្រៅតើរវាងឯងជាមួយនឹងកូនស្រីរបស់យើងមានទំនាក់ទំនងអ្វីខ្លះជាមួយនឹងគ្នាដោយមីនជុនគាត់បានឆ្លើយតបទៅវិញភ្លាមៗថាពួកគាត់គ្រាន់តែជា Hunter ដូចគ្នាតែប៉ុណ្ណោះគ្មានអ្វីដែលលើសពីនេះនិងតិចជាងនេះឡើយអញ្ចឹងហើយសុនតេហូគាត់ក៏ញញឹមហើយនិយាយទៅកាន់មីនជុនបន្តទៀតថានេះគឺជាវិសមការរបស់ឯងខ្ញុំបានចំណាយពេលវេលារបស់ឯងអស់ច្រើនមកហើយអញ្ចឹងឯងក៏អាចចាស់ចេញពីទីនេះឥឡូវនេះបានតើឯងអាចសុំលោកមេបញ្ជាការកងវរៈស្នាធំរបស់ឯងឲ្យចូលមកបន្ទាប់ពីឯងចេញទៅអញ្ចឹងហើយមីនជុនក៏ទទួលបញ្ជានិងយល់អ្វីដែលសុនតេហូបានប្រាប់ប្លង់របស់យើងក៏កាត់មកខាងក្រៅនៅពេលនេះបានយប់បាត់ទៅហើយដែលមីនជុនគាត់កំពុងតែឈរមើលជាមួយនឹងគ្រីស្តាល់មួយនោះហើយក៏មានបរិសម្នាក់កំពុងតែអង្គុយចិត្តគាត់ផងដែរនោះគឺជាបងហ្គូគេកំពុងតែញ៉ាំអាហារយ៉ាងឈ្ងុយឆ្ងាញ់ថែមទាំងនិយាយប្រាប់លោកគ្រូរបស់គេទៀតថាអាហារមួយនេះពិតជាឈ្ងុយឆ្ងាញ់ណាស់ហើយមីនជុនក៏ចាប់ផ្ដើមស្ដីឲ្យគេថាតើមាត់របស់ឯងគឺជាមាត់ជ្រូកឬយ៉ាងម៉េចបានជាស៊ីមិនចេះបិទតតែសោះមីនជុនស្ដីឲ្យទៅកាន់បងហ្គូឡើងច្បាច់បាយគ្រីស្តាល់ហ្មងប៉ុន្តែវាស្ថិតនៅក្នុងគោលបំណងរបស់គេតែប៉ុណ្ណោះដែលនៅពេលដែលគ្រីស្តាល់បាយធម្មពលរបស់បិសាចវានឹងចេញមកអញ្ចឹងហើយមីនជុនក៏ទទួលបាន experience អំពីកែវគ្រីស្តាល់មួយនោះយ៉ាងច្រើនជាមួយនឹងការឡើងនៅ state ផងដែរគាត់មើលទៅកាន់ system window របស់គាត់ដោយឃើញថាមានអ្វីមួយដែលវាកំពុងតែជិតដល់ដែនកំណត់របស់វាហើយហើយនឹងទទួលបានប្រសិទ្ធភាពរបស់វាកាន់តែតិចទៅតិចទៅក៏ព្រោះតែធម្មពលបិសាចរបស់គេនៅពេលនេះកាន់តែខ្ពស់បន្ទាប់ពីធម្មពល Dark Magic របស់មីនជុនកាន់តែខ្ពស់ទៅនោះសមត្ថភាពផ្សេងៗវានឹងត្រូវបានដោះសោដោយខ្លួនឯង skill ដែលមីនជុនទទួលបានមួយទៀតគឺមានឈ្មោះថា Demon Energy Whip យើងមើលមកទៅកាន់មីនជុនពិតជាសប្បាយចិត្តខ្លាំងមែនទែនហើយគេក៏បាននិយាយដែរថានេះគឺជាការផ្លាស់ប្ដូររឿងរ៉ាវទាំងមូលនៅពេលនេះប្លង់របស់យើងក៏កាត់មកពេលរាត្រីដដែលប៉ុន្តែនៅក្នុងកន្លែងមួយដែលនៅក្នុងខេត្តខ្យុងគីនិងជាទីស្នាក់ការកណ្ដាលផងដែរហើយយើងក៏បានឃើញនៅការប្រជុំរបស់ថ្នាក់ដឹកនាំដោយថ្នាក់ដឹកនាំម្នាក់នោះគាត់បាននិយាយថាតើឯងធ្វើការងារនេះយ៉ាងម៉េចហើយអ្វីបានជាអនុញ្ញាតឲ្យមានគ្រោះថ្នាក់បែបនេះកើតឡើងហើយសុនតេហូគាត់ក៏បានសុំទោសទៅកាន់ថ្នាក់លើម្នាក់នោះហើយថ្នាក់ដឹកនាំទៅទៀតសោតគាត់គឺមានឈ្មោះថាគីមឆាងម៉ូដែលមកតំណែងរបស់គាត់គឺជាឧត្តមសេនីយ៍ឯក Hunter Corp នៅពេលនោះផងដែរគាត់ក៏បាននិយាយបន្តទៀតថាកងពលលេខ107របស់ឯងនឹងត្រូវមានការស៊ើបអង្កេតឡើងវិញក្នុងពេលឆាប់ៗនេះដូច្នេះឯងគួរតែត្រៀមខ្លួនសម្រាប់វាចាត់ទុកថាខ្លួនរបស់ឯងគឺពិតជាសំណាងខ្លាំងណាស់ដែលបញ្ចប់នៅរឿងនេះបានហើយយើងក៏អាចដកឯកសណ្ឋានរបស់ឯងចេញបានដែរឆាប់បញ្ជូនឲ្យចង្រៃលីសានជីនទៅកាន់ទីស្នាក់ការកណ្ដាលនៅថ្ងៃស្អែកយល់ទេយើងមើលទៅកាន់លោកឧត្តមសេនីយ៍ឯកគាត់ពិតជាមានការខឹងសម្បាខ្លាំងមែនទែនហើយសុនតេហូគាត់ក៏ទទួលបញ្ជារបស់ឧត្តមសេនីយ៍ឯកទៅប៉ុន្តែភ្លាមនោះស្រាប់តែមាននរណាម្នាក់ដែលចូលមកបន្ថែមទៀតហើយលោកឧត្តមសេនីយ៍ឯកម្នាក់នោះក៏រត់ទៅកាន់គាត់យ៉ាងលឿនទៀតផងដែលនៅលើស្មារបស់គាត់កំពុងតែបំពាក់ផ្កាយ4រួចក៏គាត់បាននិយាយទៅកាន់លោកឧត្តមសេនីយ៍ម្នាក់នោះថាលោកឧត្តមសេនីយ៍ឯកគីមកុំរុញពួកគេខ្លាំងពេកយើងអាចឮសំឡេងរបស់ឯងស្រែកចេញដល់ខាងក្រៅនោះហើយលោកឧត្តមសេនីយ៍គីមគាត់ក៏និយាយទៅវិញថាបាទទៀនខ្ញុំនឹងកែតម្រូវវារួចលោកឧត្តមសេនីយ៍ម្នាក់នោះគាត់ក៏បន្តទៀតថាល្អយើងទទួលបានរបាយការណ៍រួចហើយរឿងដែលបានកើតឡើងនៅលើកនេះតើវាគឺជាគីមីនជុនម្ដងទៀតហើយមែនទេបន្ទាប់មកគេក៏បង្ហាញនៅមុខឧត្តមសេនីយ៍ម្នាក់នោះស្មានតែគាត់កាចមុខរបស់គាត់ឡើងញញឹមពឹមព្រីហ្មងហើយគាត់គឺមានឈ្មោះថាឧត្តមសេនីយ៍ហ្គោហាក់ឈុលមេបញ្ជាការកងពល Hunter Corp